បន្ទាប់មកយាយគាត់ប្រាប់ខ្ញុំថាជាភ្លើងព្រាយបងតាំងគាត់បងគិតថាអានោះជាពុតជាបាតុភូតធម្មជាតិអីចឹងណាឯលោកមានផ្មាស់ប៉ះគ្នាដូចអាភ្លើងផ្ទះឃើញនេះថាមទៅទូប្រអិនមកសាក់ថ្មទូសាក់គាត់ថាបានអញ្ចឹងដើម្បីឲ្យបាត់សង្ស័យបងឲ្យសាក់ពិសោធន៍ទៅច្បាស់ណាច្បាស់ហើយអត់មានឃើញព្រីរត់ចោលគ្នាណាយាយឯងក៏ត្រូវជួយថែរក្សាពួកយើងដែរបើលើកចិត្តទេយាយឯងក៏ត្រូវតែស្លាប់ដែរដល់ថ្ងៃដែលឯងត្រូវសងសឹកជាមួយនឹងពួកអព្រីបិសាចនឹងហើយវ៉ៃអូនឯងត្រូវធ្វើឲ្យវាដឹងថាយើងនឹងជាអ្នកណា